เออบ้องมอนเออบ้องคลาថ្ងៃនេះយើងគិតនាំគ្នាស៊ីផឹកម្ដងមែនទេមែនហើយជើលោកបងអើបងបនបងក្លាចាយ៉ាងលោកបងអើបងបនបងក្លាចាយ៉ាងយើងគិតនាំគ្នាធ្វើបងទេម្ដងខ្ញុំមានប្រហុកកំប៉ុងតាយ៉ាហើយទុនតែខ្ញុំមានប្រហុក